ោបាញ្ញេវានិរោចំតេសង្ឃោបសមោសខោយ៉ាងកំហើយទៅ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 អូI'm sorry.
ាំមើលទៅខ្ញុំស្បាំងពេលលើចាប់ពេលលើយ៉ាយ៉ាយ៉ាទៅចាប់ហើយទៅទៅទៅមកវិញអឺអូអញ្ចឹងទេតាមមកបាទមកទៅ